បាទព្រោះអានេះមានឡើងរំដោះទឹកទេអានេះអាចនឹងផ្លូវស្អីទៅទីណាមួយតែយើងអត់ហ៊ានថាទេចឹងអឺតមើលទៅព្រោះអាចនឹងទៅក្រោមនេះហ៎ធម្មតានេះមានកន្លែងបាទខ្ញុំចូលបងប្អូនកាមេរ៉ាចូលមនេះអឺមានកន្លែងរំដោះទឹកទេកន្លែងនេះគឺកន្លែងគេថាផ្លូវអ្នកត្រង់គឺមិនដឹងដល់ណាតែយើងអត់ដឹងណានេះបងប្អូនទាំងអស់គ្នាបាទគ្រាន់តែខ្លះគេថាផ្លូវអ្នកត្រង់ចឹងទៅបងប្អូនអើយសត្វអត់មិនធម្មតាទេដល់ណាទេចាពីស្រុកយើងអត់ហ៊ានថាទេមិនដឹងត្រឹមម៉ានអីត្រឹមម៉ានសត្វអត់បងប្អូនអស់គ្នាហ្នឹងហើយដល់ធ្លក់ណាកោះនគរគោកធ្លក់គឺកោះកើតដល់សារដើមធ្លក់ហ្នឹងគឺបានគេហៅដាក់ស្មោះថានគរកោះគោកធ្លក់ហ្នឹងឯងទី1ឲ្យបងប្អូនអ្នកគ្នាខ្ញុំគឺដើមធ្លក់បាទឲ្យដើមធ្លក់ផ្លែហ្នឹងនៅទីលាននៅក្នុងវត្តភ្នំដាបាទឧទិសឡើងចំណុចនេះគឺដូនតាយើងលោកមិនដឹងថាលោកប្រើអីទេដើម្បីលុងថ្មបានណាគឺបែរយើងសម័យឥឡូវលុងតែ1ម៉ែត្រនេះគឺយ៉ាប់មែនទេយ៉ាប់ហើយព្រោះប្រើកាលមុនអត់មានអីដូចសម័យឡើយទេគឺមុនបែបប្រើតាបលាក់ដាប់ទេណាដាប់ហើយបើសម័យឡូវគេធ្វើងាយទេបាទហើយមកចោះថ្មដ៏ធំហាក់មានក្រាស់ក្បឹកគឺលោកគ្រាន់តែកន្លែងនេះចម្រៅ2ម៉ែត្រហើយបងប្អូនអ្នកគ្នានេះចុះតម្រមទៅដល់ក្នុងមិនដឹងថាប្រហែលម៉ែត្របងប្អូនអ្នកគ្នាគិតមើលទៅស្មើបន្ទប់មួយទីនេះណាផែនថ្មធំមែនទែនបងប្អូនអ្នកគ្នាទីនេះក៏មានការដាប់ថ្មធ្វើជាល្អាងមួយដែរនេះគេហៅអានេះយូនីណាអូហើយនេះក្នុងកន្លែងបលាំងសិវៈអញ្ចឹងទៅបាទហើយនេះយូនីនេះពួកខ្ញុំមកដែរខ្ញុំដើរប្រាសាទច្រើនណាស់ខ្ញុំមកដែរឃើញយូនីនេះគឺមានសន្តានថ្លើមថ្មនេះគឺខ្មៅល្អព្រោះប្លែកមែនទេនៅល្អអូយបងប្អូននេះបាទលោកណាលោកកន្លែងនេះលោកបានដាប់ឆ្លាក់ធ្វើជាម៉ូតអីមួយទៀតនេះបាទហ្នឹងហើយនឹងទៀតមានអីទៀតជាមនុស្សសម័យឥឡូវបានលុងទេណាដូនតាយើងលោកលុងព្រោះចេះវារូងនីមួយនីមួយសត្វមានរូបមានអីដាក់នៅហ្នឹងណាតែឥឡូវបានអស់ហើយប៉ិនឥឡូវហ្នឹងទៅក្រៅប្រទេសប៉ិននៅសារៈទីផ្សេងផ្សេងអញ្ចឹងណាឬក៏យកទុកនោះណាគឺពីសម័យកាលគឺមានទាំងអស់បាទបងប្អូនអរគុណដោយសារខ្ញុំជាអ្នកដំណើរដែរជាភ្ញៀវទេសចរដែរអញ្ចឹងខ្ញុំអត់ស្ូវដឹងប្រវត្តិពាក់ព័ន្ធជាមួយនៅតំបន់ប្រាសាទភ្នំដានេះទេអញ្ចឹងខ្ញុំក៏បានសុំពឹងអ៊ំប្រុសម្នាក់ដែលគាត់បាននៅតំបន់នេះគាត់បានមើលការខុសត្រូវនៃវិសាដែរអញ្ចឹងយើងនឹងជួបគាត់ទាំងអស់គ្នាទៅដើម្បីគាត់ណែនាំនិងពន្យល់រឿងរ៉ាវខ្លះខ្លះពាក់ព័ន្ធជាមួយវិសានិងតំបន់ភ្នំដានេះបងប្អូនទាំងគ្នាអញ្ចឹងទៅជួបជាមួយគាត់ទាំងអស់គ្នាបងប្អូនជំរាបសួរលោកពូបាទអរគុណក្មួយណាបាទបាទលោកពូជួយណែនាំខ្លួនបន្តិចដើម្បីទស្សនិកជនគាត់ដឹងពីឈ្មោះពូនិងពូមើលថែនៅនេះអញ្ចឹងពូបាទតាតាមពិតខ្ញុំមិនមែនជាអ្នកមើលថែទេតែក៏ខ្ញុំជាដូចថាតនេអីខ្ញុំចេះតឡើងទេណាឡើងភ្នំពេលខ្លះខ្លះបាទអញ្ចឹងខ្ញុំនេះស្មោះប៊ុនតេងបាទប៊ុនតេងហាជ្រើបបាទអញ្ចឹងនៅទីប្រាសាទភ្នំណានេះបាទបាទលោកពូអញ្ចឹងលោកពូអាចណែនាំពីប្រវត្តិខ្លះខ្លះទឹកដីអង្គរបុរីដែលជាទឹកដីដូនតាយើងកកើតមកមុនគេពូណាបាទបាទហើយតំបន់នេះគឺហុំព័ទ្ធដោយទឹកនៃខែភាសាបាទបាទអញ្ចឹងតាមឮតតគ្នាដែរទេគ្រាន់ថាប្រាសាទនេះគឺកសាងតាមមុនគេបងអស់បាទគឺចុងសតវត្សទី6ដល់សតវត្សទី7បាទហើយកសាងឡើងវិញនោះបាទគឺសម័យអង្គរវិញទៀតដែរបាទអញ្ចឹងវាគ្រាន់តាមមុនគេណាប្រាសាទនេះបាទប្រាសាទភ្នំដានេះយើងឃើញថាតួប្រាសាទគឺសាងសង់ពីថ្មបាយក្រៀមល្អឯកមែនទែនពូចម្លាក់អីក៏ស្អាតដែរបាទម៉ូតវារចនាបត់តាមមុំនីមួយមួយក៏ស្អាតប្រាសាទនេះមើលទៅមានរាងជាការ៉េជា4ជ្រុងបាទបាទបាទប្រាសាទនេះនិយាយចំមកកពស់
12និង18ណាអូចឹងមានន័យថាកពស់18ហើយនេះ12គុណ12ហើយកពស់18ហើយនេះនេះជាសរពេជ្រណាអាហ្នឹងជាសរពេជ្រហើយម្ខាងទៀតគឺនៅប្រទេសបារាំងនេះម្ខាងទៀតបាទម្ខាងទៀតគឺបារាំងយកទៅនៅសារមន្ទីររបស់គេនោះបាទអញ្ចឹងគ្រាន់ថាអញ្ចឹងប្រាសាទនេះជួសជុលរៀបចំដោយខ្មែរយ៉ាងណាពូហើយក៏មានការចូលរួមពីបរទេសដែរជួសជុលក្រោយនេះឬក៏មុនមានមុនមានក្រោយទៀតពូចុះបាទអត់ទេទៅស្នាមទៅនេះគឺជួសជុលគឺខាងខ្មែរយើងមកជួសជុលនៅលើកំពូលនោះក៏ហ្នឹងឃើញដាក់ឥដ្ឋដុំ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 នឹងថ្មីហើយបើនេះគឺខាងខាងសហរដ្ឋអាមេរិកដូចថាគេមកខាងនេះគេស្ថានទូតបាទគេមកធ្វើប្រហែលជា6 7ស្នាមហើយនេះបាទខ្ញុំឃើញថាដាក់ដៃបាត់ខ្វែងតែបងបាទបាទអាហ្នឹងយូរហើយប្រហែលជា6 7ស្នាមហើយហើយបើអ្នកជួសជុលមុនមុននេះគឺគេទៅតែនេះហើយទេបាទទៅជួសជុលហើយម្ដងមុនហ្នឹងនេះដែរទេបាទកន្លែងនេះមានអីបាត់បាំងពីលើទេពូមានដូចហោជាងអីមានហ្នឹងអូដូចជាមិនដឹងបែកអស់ណាបាទបែកយើងអត់តន់ទេបាទអត់តន់ទេពីមុនមកចូលលម្អក្នុងតិចបាទបាទតោះសពេជ្រនេះហ្មងបាទហ្នឹងសពេជ្រមកខាងនេះគឺមកមកកណាត់នេះគឺនៅសរមន្ទីរហើយនេះគឺនៅបារាំងនេះមកខាងនេះគឺបារាំងយកទៅគឺបាត់ហើយនៅសរមន្ទីររបស់បារាំងទេខាងលើតំបូងខាងលើនេះគឺឥតតែម្ដងឥតបុរាណបាទឥតបុរាណសម័យទំជួសជុលបាទបាទក្រោយទេបាទគាត់ថាដូនតាយើងលោកខ្លាំងមែនទែនពូខ្ញុំសូមកាត់ប្រសាទេដូនតាយើងលោកខ្លាំងព្រោះថាលោកអាចរៀបថ្មបែកក្រៀមនេះជាតម្រងរៀងផ្ដោបចូលគ្នាទៅវាអត់សូវចម្លែកខ្លាំងឯអ្វីដែលចម្លែកគឺអាចរៀបអត់ទៅតូចតូចនេះបានឈរជាដំបូលបានរាប់រយរាប់ពាន់ឆ្នាំអាហ្នឹងចាស់បាទអាហ្នឹងត្រូវហើយដែលថាគេថាគេយកគ្រឹះប្រាសាទចាស់យកទៅសាងសង់ពីលើហ្នឹងណាបាទអូពូមើលតែពេលតែមេឃបើកថ្ងៃមកមានរបបខុសកាត់ស្អាតមែនទែនបាទតែបើតាមខ្ញុំនៅក្នុងស្រុកនេះណាតាំងពីតូចមកឬដូនតាទេអាហ្នឹងក៏ពិតពិតក៏តាមជាកងម៉ាខ្ញុំនិយាយណាពីសម័យកាលពីមុនមកថាដាំដបង7ពោមកលើកំពូលប្រាសាទណាពីសម័យកាលតែគ្រាន់ថាឮតាតាតាឬក៏ឪពុកខ្ញុំតាខ្ញុំមកគាត់និយាយទេដាំដបង7ពោហើយថាឮថាអេមិនដឹងដែរគាត់ឮតាគេឮគាត់ថាបាទបាទអញ្ចឹងដបង7ពោជាងឃើញថាមានយន្តីតាសេវលឹងគឺអត់មានទេបាទអត់មានទេមានហ្នឹងហើយហើយនេះកាលមុនរូបនោះគឺនៅច្រើនណានេះនៅមជួរហ្នឹងបាទមកមជួរហ្នឹងអញ្ចឹងសិររូបរូបនេះនោះដូចជារឿងកោសមុទ្រទឹកដោះពួកបាទបាទបាទវិស្ណុទុំលើអ្នកអនន្តហ្នឹងតាមពិតអានេះនៅជុំវិញចេះប៉ុន្តែដូចថាខាងសរន្ទីក៏ត្រូវយកថែរសាទម្លាក់ទៅហើយយកទៅថែរសាទៅថែរសាយកទៅល្អណាពួកថែរសានៅសរន្ទីអញ្ចឹងណាបាទអញ្ចឹងនៅតួប្រាសាទនេះកពស់នេះយើងធ្វើពីថ្មបាយក្រៀមសឹងបាទបាទធ្វើពីថ្មបាយក្រៀមតែបងប្អូនអើយគាត់កំរាស់បងប្អូននេះមើលកំរាស់ណាចូលពីម៉ែទៅពូណាជួយនឹងហើយទឹកហូរបើទឹកហូរហូរពីនេះមកហូរពីនេះចូលហើយនេះគឺអត់មានដកទេគឺឆាប់បាទឆាប់ដូនតាយើងរៀបចំប្រព័ន្ធទឹកបាទមិនដឹងម៉េចគាត់ទឹកភ្លៀងមកច្រើនហ្នឹងហូរទៅតាមនេះអស់បាទឆាប់អស់អត់នៅទេបាទអញ្ចឹងពូឲ្យយើងទៅជុំវិញបរិវេណបន្តិចហើយយើងទៅកន្លែងអបិយជំនឿនិងកន្លែងដូនតាយើងផ្សល់ទុកចោលទៀតណាចឹងមិនថាប្រាសាទនេះក្រាស់ព
ូអាចដឹងតួនប្រវត្តិខ្លះខ្លះពាក់ព័ន្ធជាមួយទឹកដីអង្គរបុរីដែលជាទឹកដីសម្បូរទៅដោយទឹកច្រើនមែនទែនបាទនេះពីសម័យកាលទៅតាមពិតជុំវិញហ្នឹងគឺសមុទ្រទាំងអស់ព្រោះសម័យមុនគឺសមុទ្រទេបាទអញ្ចឹងនេះជាកោះបាទអញ្ចឹងគេហៅថាកោះកោកធ្លកហើយមានដើមធ្លកគឺដើមធ្លកហ្នឹងគឺដោយសារមានដើមធ្លកគឺបានគេដាក់ថាកោះកោកធ្លកអញ្ចឹងបានន័យថាដើមធ្លកហ្នឹងធំហ៎បាទពីសម័យកាលបាទហើយក៏បាត់ដានទាំងមិនដឹងនៅចំណាពិតប្រកបទៀតដល់ធ្លកយើងហ្នឹងក្នុងចំណោមហ្នឹងនៅហើយដូចឡៃនោះនៅឡៃទីទួលវត្តកំនូនោះអាហ្នឹងគេគឺវាំងសម័យមុនមកវាំងសម័យហ្នឹងបាទអញ្ចឹងវាំងសម័យនគរភ្នំហ្នឹងបាទនៅថងនោះនោះឆ្ងាយពីនេះប្រហែលប្រហែលគីឡូបាទហើយបាទអានេះវាដសារអីទេតាមពិតត្រូវក្របគេបាញ់អូឡងសោះអាខ្លះដានបាញ់នោះប្រហោងនោះប្រហោងនេះប្រហោងគឺប្រហោងធម្មតាទេពីដើមមកទេតែគេបាញ់យើងមើលខោតដៅខោបហ្នឹងបាទដូនតាយើងលោកខ្លាំងមែនតើសូម្បីតែបាទក្របបេក្របកំភ្លើងអស់ចូលមកមុំក៏អត់មានការបាទហើយនោះក្បាច់នេះនៅញញឹមបាច់ក្បាច់នេះនៅខាងនោះគឺនៅល្អជាងគេគឺនៅចំនេះអញ្ចឹងវាប្រឆោតតែមាន3បាទប្រាសាទនេះបែរទៅមុខទិសខាងជើងបើទៅទិសខាងជើងចំណាពេលហ្នឹងសិតតែទ្វារប្រឆោតទេខាងហ្នឹងសិតតែទ្វារប្រឆោតចំនួន3ណាទ្វារប្រឆោតហើយក្បាច់នេះនៅល្អមើលមើលយើងមើលមើលអូខាងនេះនៅល្អហើយរាប់ពាន់ឆ្នាំយើងគិតមើលនៅណាអញ្ចឹងអឺហើយនេះត្រុតត្រោមតិចប្រហែលជាកតាក្របបាទអានេះត្រូវដូចថាត្រូវខ្យល់ភ្លៀងហើយវាលាយឡំនឹងគ្រប់មុខណាដោយសារកតាគ្រប់មុខបាទហើយអញ្ចឹងក្បាច់នេះនៅទេគឺនៅល្អបាទមើលចុះដូនតាយើងមកគាត់ធ្វើពីថ្មពួកទេភាគច្រើនគឺថ្មបាយក្រៀមម្ដងសម្បូរថ្មបាយក្រៀមមែនអឺថ្មបាយក្រៀមតាមពិតម្ដងនេះអត់សមមែនទេតើខ្ញុំឃើញនៅត្រង់នោះជីកឃើញគេជីកទៅក្រមកប៉ះបាទប៉ះតូចជ្រៅហ្នឹងប៉ះថ្មបាយក្រៀមនេះជិតទៀតបាទប៉ុនណាហើយកន្លែងនោះមួយគឺកន្លែងបាទហើយនេះពីមិញហ្នឹងពីខាងកើតអានេះពីខាងបងនេះកំបងនេះគឺមានដូចជាសត្វភីប្រឆោតដែរណាហើយក្បាច់នេះដូចគ្នាដូចខាងនោះដែរការឈូកហ្នឹងអូមានបរទេសមកច្រើនណាស់ពូប៉ុណ្ណាមកម៉ោងអានេះមកប្រហែលជាង10នាទីប្រហែលជា5 10នាទីហ្នឹងណាកន្លែងណាដែលពូថាអេថ្មហោះអត់អត់ទេដើមជុំសិនហើយតាមទៅនោះបាទនេះបាទបាទហ្នឹងគឺសិនហើយអានេះអានេះសត្វត្រូវក្របធំអានេះត្រូវក្របផ្លោងណាក្របផ្លោងបាទផ្លោងធំអញ្ចឹងឡើងពូរបស់យើងក៏ទៅចម្រុងចូលមកបានពូនោះបាទចូល1ម៉ែត្រដែរហ្នឹងត្រូវក្របផ្លោងណាបាទហ្នឹងហើយបាទមើលអញ្ចឹងហ่าមមែនតើចាំថាហើយនេះគេហៅផ្លូវត្រង់ទៅក្រមហ្នឹងមិនដឹងជាម៉េចទេគាត់ថាអូនោះនេះអញ្ចឹងនោះនេះមានល្អាងទេពូបាទមានល្អាងជាមិនធម្មតាគេហៅផ្លូវត្រង់ឬក៏អីចឹងណាតែយើងក៏មិនដដែលបានដឹងថាមើលម៉ានអីម៉ានដែរបាទពូអញ្ចឹងកម្រាស់ដែលយើងឈរមិញនឹងឈរនៅខាងក្នុងវិញថាជាទំពោះនេះហ្នឹងពូមើលតើបាទខ្ទង់ហ្នឹងអូអញ្ចឹងមានន័យថាខាងក្រោមនេះដូនតាយើងលោកមានដល់តែម៉ាននេះយើងក៏មិនដឹងស្មាស់ដែរព្រោះយើងអត់ដដែលបានចូលមិនណាដែលបានចូលហ្នឹងខ្លះគេថាគេចូលអញ្ចឹងទៅបានត្រឹមនេះត្រឹមនោះគ្រាន់តែយើងលើតាមគេដែរណាបាទជាធម្មតាមែនបងនេះយើងនៅសរសើរសរសើរទេត្រង់ថាចេះមិញខ្ញុំឈរមួយពូនៅខាងក្នុងកំពស់នេះទេហើយខាងនេះគឺមានច្រកល្អាងមួយទៀតអញ្ចឹងមានន័យថាដូនតាយើងលោកបានមានរៀបជាប្រព័ន្ធចម្លៀសទឹកចេញក៏ដូចជាប្រព័ន្ធអីមួយដើម្បីទុកនេះនឹងជាអាចនឹងផ្លូវចូលទៅក្រោមនឹងប៉ុន្តែយើងក៏មិនដឹងស្វាស់ណាស់ណាព្រោះអត់ដែលមានណាហេតុចូលទេបាទព្រោះ
អានេះមានឡើងរំដោះទឹកទេអានេះអាចនឹងផ្លូវស្អីទៅទីណាមួយតែយើងអត់ហ៊ានថាទេចឹងអើតមើលទៅព្រោះអាចនឹងទៅក្រុមនេះទៅធម្មតានេះពុកមានកន្លែងបាទខ្ញុំចូលបងប្អូនកាមេរ៉ាចូលមនេះមានកន្លែងរំដោះទឹកទេកន្លែងនេះគឺកន្លែងគេថាផ្លូវអ្នកត្រង់គឺមិនដឹងដល់ណាតែយើងអត់ដឹងណានេះបងប្អូនទាំងអស់គ្នាបាទគ្រាន់តែខ្លះគេថាផ្លូវអ្នកត្រង់អញ្ចឹងទៅបងប្អូនអើយសត្វអត់មិនធម្មតាទេដល់ណាទេចាពីស្រុកយើងអត់ហ៊ានថាទេមិនដឹងត្រឹមម៉ានអីត្រឹមម៉ានសត្វអត់បងប្អូនអស់គ្នាហើយអានេះទីខាងលិចណាប្រហែលណាបងប្អូនទាំងអស់ណាកន្លែងនេះគឺនៅទីខាងលិចបាទមិនដឹងថាល្អាងឯដូនតាយើងប្រកបដោយអាចកំបាំងអីទេបាទយើងអត់ដឹងទេបាទអត់ហ៊ានដឹងតែបើខ្ញុំអាចប្រហែលបងប្អូនទស្សនាវិញគឺសិតតែអត់ទាំងអស់អត់បុរាណខ្វាត់ខ្វែងពេកហ្នឹងតែម្ដងបាទហើយនោះដល់តើចេះយើងទៅកន្លែងថ្មហោះនេះអញ្ចឹងមានច្រកល្អាងតែខាងនេះមួយទេបាទមានតែមួយខាងហ្នឹងទេពិសេសមែនតើបាទអញ្ចឹងយើងគិតមើលនេះវណ្ណាងាយយកឡើងយើងគិតដល់នេះប៉ុន្មានអូនេះសសរអោបនៅខាងមុខបាទបែបបែបអាចនៅនឹងបាទយើងមិនហ៊ាននេះបាទភាសាដូនតាយ៉ាងលោកមិនដឹងថាប្រើដំរីឬក៏ប្រើមនុស្សប្រមាណទេអីយើងអត់ដឹងណានឹងថ្មភក់ក៏ដូចជាថ្មបៃក្រៀមនេះឡើងមកបានហើយអត់ទៀតគឺអស្ចារ្យមែនតើដាក់នេះទៅស្អាតអីបងប្អូនអ្នកនេះកាមេរ៉ាកលេចទៅឲ្យបងប្អូនបន្តិចគូស្អាតទៅទីមែនតើឲ្យចំវិញព្រៀបបានដូចជាទាំងនុយបងប្អូនអ្នកនេះគូស្អាតអស់ចាមែនតើមើលអូយស្អាតមែនតើមករចនាបតបងប្អូនអ្នកនេះឡងផុសមិនដែលថាគឺប្រាសាទភ្នំដាបាទស្រុកអង្គរបរីអានេះភូមិព្រែកតាផឃុំអង្គរភូមិព្រែកតាផឃុំកោតធ្លកស្រុកអង្គរបរីខេត្តតាកែវបាទហ្នឹងហើយគឺជាប្រាសាទភ្នំដាបាទបាទគឺសាងសង់មុនគេមិនអស់បាទអូផ្លូវឡើងមកកាន់លើប្រាសាទនេះតាមចន្លោះភ្នំនីមួយៗមានប្រហែលទឹះទេពូមានតែ2ឯងអូមានតែ2ទេពូបាទ2ទីខាងនេះមួយខាងទៀនយើងថតកើតមួយនៅខាងលិចមួយនេះគេហៅថ្មហោះបាទថ្មហោះមិនសិនមានប្រវត្តិតែយើងក៏មិនហ៊ាននេះណាក៏មិនហ៊ានអធិប្បាយដែរព្រោះប្រវត្តិចេះមែនហើយបាទអញ្ចឹងថ្មហោះនេះយើងមើលតែជើងទៅឃើញបាទអូថ្មនេះតើផ្ទៃប៉ះតាបន្តិចទេពូបាទបាទអត់មានតាទេអត់តាទេតាសំជាឈ្មោះដែលគេហៅថាថ្មហោះមែនទេបងប្អូនហ្នឹងហើយនេះនេះមើលតើបាទអត់មានរលំតាទេបងប្អូនអ្នកនេះបានបញ្ឈរនៅទីនេះនេះហើយគឺថ្មហោះបាទហើយអញ្ចឹងបងប្អូនមកប្រាសាទភ្នំណាសូមកុំភ្លេចមកអើតមើលកន្លែងថ្មហោះផងណាហើយទេសភាពក៏ស្អាតដែរបងប្អូនអើយស្អាតមែនទេនេះណាមើលចុះបាទសត្វតំបន់ស្រែចម្ការប្រជាពលរដ្ឋអញ្ចឹងពីសម័យកាលមកគឺពីសម័យកាលពីមុនមកគឺទឹកលិចទាំងអស់គឺសមុទ្របាទគឺសមុទ្រជុំវិញទាំងអស់បាទបងប្អូនអ្នកគ្នាដូចកំពូលមានប្រសាសន៍មែនបាទហ្នឹងហើយចាត់ទឹកចាប់ដើមលិចប្រាវប្រាវហើយហ្នឹងចាប់ដើមឡើងទឹកបន្តិចទៀតលិចវេលភ្លឹងទាំងអស់មិនដឹងថាសត្វតមានរឿងរ៉ាវមិនធម្មតាទេបងប្អូនអ្នកគ្នាទឹកដីអង្គរបុរីនេះបាទហើយនេះហើយគឺថ្មហោះហើយចាំខ្ញុំនាំទៅមើលកន្លែងរូងគ្រប់កន្លែងនោះក្រុមនោះទៀតបាទតោះចាំយើងចុះទៅទៀតតោះចុះទៅក្រុមអូយអស្ចារ្យមែនទេបងប្អូនអ្នកគ្នាចាំទស្សនាបន្តទៀតហើយបងប្អូនដែលចង់
ធ្វើដំណើរមកកាន់ទីតាំងភ្នំដានេះបងប្អូនអ្នកភ្នំពេញគឺចិត្តដែរទេពូបាទបាទបាទចិត្តទេផ្លូវស្រួលជិះទៀតស្រួលហើយអត់អីទេផ្លូវគេស្រួលទេណាយើងមកលេងប្រាសាទភ្នំដានេះចំណែងត្រង់ថាចូលប្រាសាទភ្នំជីសូបានទៀតបាទចូលភ្នំជីសូបានបាទបាទបងប្អូនអ្នកគ្នាយើងចុះចុះហើយបាទចុះពីលើប្រាសាទចុះពីលើប្រាសាទទៅកាន់ខាងក្រោមគឺមានបែបប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រនិងរឿងអបិយជំនឿទៀតបងប្អូនអ្នកគ្នាចាំតាមដានទស្សនាហើយបងប្អូនចង់មកលេងហ្នឹងងាយស្រួលមែនទែនចដានេះមានប្រហែលកម្មទេពូមើលទៅអានេះលើតង់នេះដូច94កៅជាងពូនោះចិត្ត100ទេបាទមើលមើលលើនោះមិញកៅអញ្ចឹងពូទាំងអស់នោះប្រហែលជា100ជាងពូមិនមែនជាឆ្មាំប្រាសាទអីទេគ្រាន់ថាពូបានស្រឡាញ់បាទគ្រប់ត្រជួយទៅដល់វិស័យទេសចរក្នុងស្រុកហើយក៏អត់មានចិត្តស្រឡាញ់ពុទ្ធសាសនាក៏ដូចជាថែរក្សាប្រាសាទអញ្ចឹងពូក៏បានអឡាងមកទីនេះដើម្បីចង់រឹងបាទចង់រឹងបាទមើលថែមើលអីនេះអាចឹងទៅទៅពេលតនេះចឹងអត់ការងារចឹងណាតនេះដូចថាបាទការងារតនេះចឹងគឺខ្ញុំបាទមិនងាយមានជួយបាទតែធ្វើការអត់គិតកម្លាំងបងប្អូនអ្នកនេះមិនងាយមានទេបងប្អូនអ្នកនេះសុទ្ធលោកពូគឺខ្ញុំមកជួបចៃដនទេមិនមែនជាការរៀបចំជួបអីចៃដនណាស់ពីមុនមកទេគឺមកជួបចៃដនដោយសារលោកពូគាត់មានចិត្តល្អក្នុងការរីករាយក្នុងការជូនជាមួយខ្ញុំដើម្បីបង្កើតវីដេអូឲ្យភ្ញៀវទេសចរមកលេងទីនេះហើយលោកពូក៏បានមើលថែប្រាសាទទៀតអានេះក៏ដូចជាថ្មដណ្ដើកមួយដែរវាគិតថាវាអ្នកអត់ដាក់ដឹងតែដូចដណ្ដើកអញ្ចឹងបាទបាទបាទនេះគឺព្រះអង្គប្រាក់ខាងនេះមានពីរអង្គបាទប្រាសាទទេពូបាទនេះល្អាងមួយបាទល្អាងអីដែរពូបាទនេះល្អាងនេះវានិយាយចំយើងក៏មិនដឹងដែរនេះគេហៅប្រាសាទមួយដែរប៉ុន្តែគាត់ថានៅទីនេះជាប្រាសាទមែនដោយសារយើងមានអានេះគេហៅប្រាសាទដុលនោះគេហៅតាមមុនហ្នឹងណាហៅតាមពីបងប្អូនអ្នកគ្នានេះគឺជាប្រាសាទមួយដែរណាបងប្អូនដោយសារប្រាសាទមាននេះគេថ្មភក់ដុលអញ្ចឹងទៅបាទថ្មភក់មែនពូនេះបាទអាហ្នឹងថ្មភក់ទៅអូបងប្អូនអ្នកគ្នាថ្មទៅមែនសំណងទេបាទអញ្ចឹងមែនថាសំណងនេះនេះមែនសំណងប៉ាត់ហ្នឹងទេនេះសាយូវ៉ាន់ទេបាទមែនទឹមនេះទេបាទហើយក្នុងនោះអូបាទខាងក្នុងយើងឃើញថាមានឥដ្ឋដូចឥដ្ឋជំនាន់បារាំងពូណាបាទក្រោនេះបាទបាទក្រោនេះក្រោចហើយបាទក្រោក្រោគាត់ថានេះអស្ចារ្យត្រង់ថាដូនតាលោកបានលុងថ្មដល់រឹងមាំលុងទៅក្នុងធ្វើជាល្អាងមួយតែម្ដងពិតជាអស្ចារ្យមែនទេបាទហ្នឹងទី1ណាទី1លុងទី1ហ្នឹងហ្នឹងបាទហើយមែនខាងនោះទៀតបាទអីមើលនេះពូខ្ញុំចង់កាត់ប្រសាសន៍ពូតិចឡើយចំណុចនេះគឺដូនតាយើងលោកមិនដឹងថាលោកប្រើអីទេដើម្បីលុងថ្មបានណាគឺបែរយើងសម័យឥឡូវលុងតែ1ម៉ែត្រនេះគឺយ៉ាប់មែនទេបាទយ៉ាប់ហើយព្រោះប្រើកាលមុនអត់មានអីដូចសម័យឥឡូវទេគឺមុនបែបប្រើតែប្រឡាក់ដាប់ទេណាដាប់ហើយបើសម័យឥឡូវគេធ្វើងាយទេបាទហើយមើលចុះថ្មដ៏ធំហាក់មានក្រាស់ក្បឹកគឺលោកគ្រាន់តែកន្លែងនេះចម្រៅ2ម៉ែត្រហើយបងប្អូនអ្នកគ្នាចុះតម្រមទៅដល់ក្នុងមិនដឹងថាប្រហែលម៉ែត្របងប្អូនអ្នកគ្នាគិតមើលទៅស្មើបន្ទប់មួយទីនេះបាទគឺមិនធម្មតាទេបងប្អូនបាទអញ្ចឹងមើលចុះហើយនៅកន្លែងនោះមួយទៀតគឺមានយូនីណាស់ស្អាតបាទតោះពូទៅមើលយូនីមានកន្លែងខាងនេះថ្លើមថ្មពូនោះឡើងត្រឹបតែម្ដងថ្លើមថ្មបាទអូផែនថ្មធំមែនទែនបងប្អូនអ្នកគ្នាទីនេះក៏មានការដាប់ថ្មធ្វើជាល្អាងមួយដែរប៉ុន្តែគ្រាន់តែមិនដឹងថាទុំតាខាងនោះមានស្នាក់ស្នាមថ្មភក់ដើម្បីធ្វើជាបណ្ដាំងធ្វើជាជញ្ជាំងធ្វើជាថ្លោងទ្វារខាងនេះអត់មានទេពូណាបាទឬក៏គេបានបាទយកចេញអានេះគេហៅអានេះយូនីណាអូបាទហើយនេះនៅកន្លែងបលាំងសិវៈអញ្ចឹងទៅបាទហើយនេះយូនីនេះពូខ្ញុំអត់ដែរខ្ញុំដើរប្រាសាទច្រើនណាស់ខ្ញុំអត់ដែរឃើញយូនីនេះគឺ
មានសន្តានថ្លើមថ្មនេះគឺខ្មៅល្អពូប្លែកមែនទេនៅល្អអូដល់សុំប៉ះនេះដល់មកលងពូអើយសានេះគាត់ថាសេវលឹងគឺប្រហែលជានៅសរៈមន្ទីរបាទបាទគាត់ថាសន្តាននៅល្អឯងមែនទេបាទមិនងាយប៉ះនៅល្អឯងទេបងប្អូនយើងនៅល្អណាទៅកាន់ប្រាសាទផ្សេងផ្សេងទីច្រើនយើងឃើញថ្មធម្មតាក៏ដូចជាមានការបាក់បែកទីនេះល្អរលើកលងតែម្ដងបងប្អូនអ្នកនេះសានអូបងប្អូននេះបាទលោកណាលោកនេះលោកបានដាប់ឆ្លាក់ធ្វើជាម៉ូតអីមួយទៀតនេះបាទហ្នឹងហើយហ្នឹងទៀតមានអីទៀតជាមនុស្សសម័យឥឡូវបានលុងទេណាដូនតាយើងលោកលុងព្រោះចេះវារូងនីមួយៗសុទ្ធតែមានរូបមានអីដាក់នៅហ្នឹងណាតែឥឡូវបានអស់ហើយប៉ិនឥឡូវហ្នឹងទៅក្រៅប្រទេសប៉ិននៅសរៈមន្ទីរផ្សេងផ្សេងអញ្ចឹងណានៅឬក៏យកទុកហ្នឹងណាគឺពីសម័យកាលគឺមានទាំងអស់បាទគាត់ថាលុងទៅដូតាយើងលោកមិនមានម៉ាស៊ីនខាត់អីរលើប្រឡងទេគាត់ថាបងប្អូនឃើញសន្តានប៉ុណ្ណឹងសន្តានយកស្ដាយដៃពិតៗបាទបាទហើយនៅថងនោះមួយទៀតក៏ថងនោះគេអត់សូវមានណាទៅណានេះនេះចិត្តនេះដែរតែមើលអស់ជ្រុលនេះហើយនាំឲ្យឃើញបាទអញ្ចឹងបងប្អូនដែលមកលេងភ្នំដាគឺចំណាញ់មែនទែនមានគ្រប់កន្លែងអស់អូភ្នំនេះសិតតែថ្មណាស់មួយទៀតធំអូមាន3ណាពូ3ហើយហ្នឹង3ហើយណាអូបងប្អូនអ្នកនេះអត់ដែរដឹងសោះថាភ្នំដាគឺមានល្អាងបុរាណរហូតដល់3មកបងប្អូនអ្នកនេះអត់ទេទាំងអស់5 5ទៀតពូបាទនៅ3នៅ2ទៀតអូបាទឡើយហ្នឹងមួយទៀតបាទពូអាចដឹងថាកូនម្ដងដូនតាតែលោកសុខចិត្តដាប់ថ្មដល់ធំហែកមាននេះលុងធ្វើជាល្អាងនេះពូពូអាចដឹងតែតម្កល់អីក្នុងកូនម្ដងនេះអត់ទេអត់ដឹងទេព្រោះដោយសារអត់មានឬថាអីប្រកបនេះតាមពិតបើតាមយើងគិតណាបាទបាទប្រកបពីសម័យកាលមកគឺសម្រាប់ដាក់អ្នកការពារនៅហ្នឹងតែម្ដងជុំទឹះតែម្ដងជុំវិញហ្នឹងគឺមានល្អាងអញ្ចឹងគឺសម្រាប់អ្នកនៅហ្នឹងសម្រាប់ការពារស្ដេចនៅលើឬក៏គេមកធ្វើពិធីអីលើគឺមានត្រូវមានអ្នកយាមតែទីនេះសរតំកល់សេវលឹងនឹងយន្តនេះបាទបាទហើយក្រោយមកក៏គេដាក់ជាកន្លែងតំកល់ទៀតទៅបាទអីផ្សេងផ្សេងហ្នឹងណាបាទបាទបាទតែពីសម័យកាលដាប់ហ្នឹងគឺដាប់ប្រកបជាដាក់អ្វីមួយដាក់បាទបាទអ្នកយាមដូចជាតាមដូចជាទាហាននឹងការពារនោះបាទបាទការពារស្ដាច់ទៀតទៅសំណក់ពោះទៀតបងអស់ទៅបាទសំណក់ពោះបានសក់នៅទីនេះទៀតបងប្អូនអ្នកនេះចំណុចតែខ្ញុំទៅសើរសើរទៀតគឺលុងផ្ទាំងថ្មដ៏ធំហិមាធ្វើជាល្អាងតែម្ដងនេះទី3ហ្នឹងណាហ្នឹងនេះល្អាងទី3ហើយមិញហ្នឹងវាធ្លាប់តែមានការលុងដីហ៎ពូអត់សូវផ្លែទេលុងថ្មគឺមិនធម្មតាទេបាទលុងថ្មធ្វើជាល្អាងពិតជាអស្ចារ្យមែនហើយផ្ទាំងថ្មបងប្អូនឃើញមិនទូចទេណាចុះទៅចុះទៅតាមកាមេរ៉ាវិញណាបាទបាទហ្នឹងយើងត្រូវចូលយើងដើរមកផ្នែកខាងនោះភ្នំទៅបងប្អូនណាណាណាអើបើហើយនេះកសាងទៅមហាវិទ្យាកៅជាងនេះវិញចាស់ដែរបាទកៅជាងអូយស្អាតមែនទែនបងប្អូនទាំងគ្នាបាទនេះហើយគឺកន្លែងនេះបាទរូងដាប់មួយដែរគឺកន្លែងនេះរូងទី4ណាពូណាបាទទី4ហើយអូយអស្ចារ្យមែនទែនចាំបើទី4ហ្នឹងកន្លែងហ្នឹងគឺបើកន្លែងយើងលើកដាប់ថ្មបាទនេះកន្លែងគោរពបូជាគេហៅកន្លែងនេះឡើយហ្នឹងគឺបច្ចុប្បន្នគេហៅកន្លែងលោកតាស័យតាំង8ទិសជាប្រសាសលោកតានីស័យគឺណេតកលិឆេះគឺអ្នកដែលមកគេមកគោរពហ្នឹងហើយបានគេឡើងលើអញ្ចឹងណាបាទបាទគ្រូបាទគាត់ជាអស្ចារ្យមែនបាទខ្ញុំសរសើរដូនតាយើងលោកដាប់ទម្រុះថ្មដល់ធំហិមានេះបានមិនធម្មតាទេ
ខ្ញុំមិនថាមើលគាត់គូច្បាស់ដោយសារបើដាប់ដីអាចដីអាចនឹងបាក់ស្រុតអត់បាននៅរាប់ពាន់ឆ្នាំឲ្យដូនកូនចៅមើលទេអញ្ចឹងដាប់ថ្មតែម្ដងដាប់ថ្មគឺចំណុចអស្ចារ្យមែនទេអញ្ចឹងមើលគ្រាន់ថារូងវាអានេះជារូងទី4សម្រាប់នៅក្នុងនេះក្នុងទីលាននៃភ្នំដានេះគឺរូងទី4បាទហើយនៅទៅខាងលិចមួយទៀតនឹងមានរូងមួយទៀតគឺរូងទី5អាហ្នឹងអស់ហើយអស់រូងហើយបានទៅអាស្រមចឹងរូងទាំង5នេះពូគឺធ្វើវិកាដាប់ថ្មទាំងអស់បាទដាប់ថ្មទាំងអស់បាទដាប់ថ្មដើមនេះដុសអមស្អាតហើយមានដើមនេះដើមពោដុសអាច្រើនដល់តែមានកន្លែងតម្កល់ពុទ្ធរូបដែលគេគោរពបូជាគឺមានដើមពោតែម្ដងបាទបាទហ្នឹងហើយពីច្រើនចឹងវាផនថាសត្វរូងចឹងភាកច្រើនគឺមាន5រូងបាទបាទនេះបងប្អូនអាចទៅទស្សនានេះបងប្អូនអ្នកសើដែរស្គាល់ដើមធ្លោកនេះបងប្អូននេះហើយគឺដើមធ្លោកបាទបាទអូអត់ដែរឃើញមុនមកសោះពូ20ឆ្នាំជាងខ្ញុំនឹងហើយដើមធ្លោកណាកោះនគរគោកធ្លោកគឺកោះកើតដល់សារដើមធ្លោកហ្នឹងគឺបានគេហៅដាក់ស្មោះថានគរកោះគោកធ្លោកហ្នឹងឯងទី1ហើយបងប្អូនអ្នកគ្នាដែលខ្ញុំគឺដើមធ្លោកបាទឃើញដើមធ្លោកបាទពិតជាខ្លាំងហ្នឹងនៅទីលាននៅក្នុងវត្តភ្នំដាបាទភ្នំដាវត្តនៅទីលានវត្តមួយមួយគឺផ្សិតតែរៀងវែងហើយគឺមានស្លឹកព្រៀបបានដូចជារៀបចំដោយមនុស្សហ្នឹងតែជាធម្មជាតិទេបងប្អូនមើលមើលបាទស្អាតមែនទេណាបាទអូវែងហ្មងនេះអូយខ្លាំងនេះពូដោយសារមិនមែនជាប្រភេទដើមឈើវល់ទេហេតុអីបានតែមានវែងរៀងវែង2 3ម៉ែត្រហើយគឺមានស្លឹកល្អណាស់ចេញមកស្អាតហ្មងនេះបាទអត់ស្គាល់ដើមធ្លោកនេះថ្ងៃសិលថ្ងៃអីជួនអញ្ចឹងខ្ញុំមកបាញ់ទឹកអបស្រោចទឹកហ្នឹងពេលខែកណ្ដៅហ៎បាទខ្ញុំស្រោចទឹកស្រោចអីដែរបើក៏ទៅដើមនេះគឺជាដើមតំណាងឲ្យតំបន់នេះណាតំណាងឲ្យនគរកោះគោកធ្លោកដោយសារដើមធ្លោកណាទឹកដីនេះគឺក៏កើតដោយសារមានដើមធ្លោកមួយដ៏ធំអញ្ចឹងទៅបាទអញ្ចឹងបានគេហៅថានគរកោះគោកធ្លោកហ្នឹងបាទតែដើមតាពីមុនមកគឺបាត់បងហើយបាត់បងហើយមិនដឹងនៅចំណាប៉ិនប្រកបទេគឺអត់មានអ្នកអំណះអំណាងថានៅចំណាទេអត់មានទេខាងនេះខាងណាដាំដែរលោកពូដូនជីនៅវត្តបាទដូនជីគាត់ដាំគាត់ជាល្អមែនទែនបងប្អូនអ្នកគ្នាកុំឲ្យថាមកដល់ទឹកដីដើមហើយអត់មានដើមធ្លោកចឹងណាបាទដូនជីដែលនៅតែលើប្រាសាទភ្នំដាហ្នឹងគាត់ដាំណាបាទមានរូបបកោទៀតនេះព្រះអង្គបកោបាទព្រះអង្គបកោបកែបាទបងប្អូនអ្នកគ្នាដើមធ្លោកបងប្អូនបាទមែនទេអត់ដែរឃើញអត់ដែរស្គាល់ពីមុនហើយសុំជួយណាព្រោះទឹកដីយើងក៏កើតដោយនគរកោះគោកធ្លោកពាក្យថាកោះគោកធ្លោកនេះដោយសារមានដើមធ្លោកដ៏ធំមួយបាទឥឡូវនេះគឺដើមនេះគ្រាន់តែជាតំណាងជាតំណាងទេបាទគឺតំណាងបាទអញ្ចឹងសុំជួយមើលដើមធ្លោកឲ្យបាទភ្ញៀវទេសចរឬពុទ្ធបរិស័ទដែលអញ្ជើញមកវត្តគឺបានស្គាល់បាទមកវត្តភ្នំដាបាទវត្តភ្នំដាបាទបានស្គាល់ដើមធ្លោកហ្នឹងហើយបាទអមិនអ្នកដូចថាសម័យនេះគឺមិនងាយមានដើមនេះទេបងប្អូនបាទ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 បងប្អូនអ្នកនេះគឺជារូងទី5រូងទី5បាទអានេះនៅពីខាងលិចបាទពីខាងលិចអូមានទឹកទឹកតែម្ដងបាទបាទបងប្អូនបើសិនជាបងប្អូនមកលេងធម្មតាបងប្អូនគិតថាជាធម្មតាទេតែបងប្អូនសើចឬក៏ស្វែងយល់អំពីប្រវត្តិទាំងទីនេះគឺអស្ចារ្យមែនទែនបងប្អូនអ្នកនេះនេះអូយស្អាតមែនជាងគេបាទកន្លែងនេះគឺស្អាតខ្លាំងបងប្អូនគ្នាកន្លែងនេះគឺដាប់ជ្រៅជាងរូងទី5គឺដាប់ជ្រៅជាងគេជ្រៅជាងគេធំជាងគេហាងធំជាងគេទៀតបាទអស់ចាមែនទេនេះ
្ទាំងថ្មដ៏ធំហេមៀនេះគឺជារុងទី5ដល់ដូនតាយើងលោកដាប់ថ្មទលុះទៅតែម្ដងនេះមកការដាប់ពីមុនបងប្អូនខ្ញុំមករបៀបដាប់ឲ្យមានថ្មបាក់ងាយស្រួលក្នុងការលុងនេះបងប្អូនខ្ញុំពិតជាអស្ចារ្យមែននេះគេហៅរុងមេដាបៃតាអញ្ចឹងណាពីបាទមុនមកយើងចេះហៅតាមហ្នឹងដែរទៅទៅបើគាត់ទៅពូអាចឈរបានរាប់ម៉ឺនឆ្នាំទៀតអត់តណាទេចេះអត់តណាទេមកខ្លះមែនទេបាទហើយចំណុចពិសេសមានដើមពោតគ្រប់រឡាងគ្រប់រងមែនដល់មែនមិនដឹងថាដូនមិនដឹងថាអីដើមពោតមានដើមពោនឹងដើមពោ100ឆ្នាំដែរហ្នឹងសិតដើមពោហើយណាអូខាងនេះដើមពោណាមិញក៏ដើមពោកន្លែងនៅជាទីសក្ការៈមានច្រើនមានដើមពោដុះតែម្ដងមើលរឹសណាប៉ុន្តែអត់បានដោះកាត់នេះទេដោះវៀងទៀតចំណុចពិសេសវៀងអស់ចាមែនតើបងប្អូនអ្នកគ្នាអញ្ចឹងនេះហើយគឺអានេះរុងទី5ដែលឡើងមើលមិញតាមដើមរត់ចប់នេះទី5ហើយបាទបាទបាទដូនតាយើងលោកកាយមែនបងប្អូនខ្ញុំដាប់ថ្មហើយកំតិចថ្មមិនដឹងថាលោកយកតាណាទេយើងអត់ឃើញនឹងយកទៅធ្វើអីយើងមិនដឹងនេះសិតផ្លើមថ្មទៀតនេះដាក់នៅលៀនផ្លើមមើលទៅស្អាតស្អាតណាស់ផ្លើមថ្មនេះមើលមើលយើងដេកបានស្មោចាស់តែម្ដងណាមកយើងតតាមនេះចេះមកខាងនេះយើងទៅកាន់អាស្រមលោកតាឥសីអាស្រមបាទដែលជាប្រាសាទមួយដែរគាត់ថាឈ្មោះអាស្រមលោកតាឥសីបាទជាប្រាសាទមួយណារាជនាបណ្ឌិតបាទបងប្អូនអ្នកគ្នាដែលសារវីដេអូនេះវែងពេកអញ្ចឹងហើយទើបខ្ញុំបែងចែកជា2វគ្គអញ្ចឹងបើសិនជាបងប្អូនចង់ទស្សនាវគ្គបន្តដែលយើងដើរទៅកាន់ទីមានប្រាសាទឬក៏អាស្រមលោកតាឥសីហ្នឹងសូមបងប្អូនទស្សនាហងដោយសារប្រាសាទអាស្រមលោកតាឥសីគឺមានសន្តានផ្លែកខុសពីប្រាសាទផ្សេងផ្សេងហើយមានប្រវត្តិកកើតមុនគេបងប្អូនអ្នកគ្នាដោយសារប្រាសាទនេះគឺមានរចនាបថតាមឥណ្ឌាអញ្ចឹងបងប្អូនក៏ផ្លេចចូលលកានផេកដើម្បីទស្សនាវីដេអូតសូមអរគុណ